កន្លងមកមានប្រជាពលរដ្ឋអ្នកប្រើប្រាស់អគ្គិសនីមួយចំនួនបានយល់ឃើញថាការដាច់ភ្លើងដាច់ឆេះញឹកញាប់ធ្វើឲ្យចំនួននៃការប្រើប្រាស់អគ្គិសនីរបស់ពួកគាត់កើនឡើងខុសប្រក្រតីដែលភាសាសាមញ្ញហៅថាបុកស៊ីគីឡូដោយពិនិត្យឃើញថាប្រជាពលរដ្ឋមួយចំនួនយល់ឃើញបែបនេះអាជ្ញាធរអគ្គិសនីកម្ពុជាសូមលើកយកការពិសោធន៍មួយថាតើក្នុងស្ថានភាពជាក់ស្ដែងពេលភ្លើងដាច់ហើយមានមកវិញដាច់ឆេះញឹកញាប់តើវាធ្វើឲ្យចំនួននៃការប្រើប្រាស់នឹងកើនឬធ្វើឲ្យលេខកុងទ័រវាលោតលេខបុកគីឡូម៉ែនអត់ការពិសោធន៍បែបនេះមន្ត្រីអាជ្ញាធរអគ្គិសនីកម្ពុជាក៏ធ្លាប់ធ្វើការពិសោធន៍ជាក់ស្ដែងជូនប្រជាពលរដ្ឋនៅតាមតំបន់មួយចំនួនរួចមកហើយការពិសោធន៍ពេលនេះគឺជាឧទាហរណ៍នៅផ្ទះមួយមានឧបករណ៍អគ្គិសនីប្រើប្រាស់ដូចជាកំសៀវដាំទឹកអគ្គិសនីឆ្នាំងដាំបាយអគ្គិសនីធុងទឹកក្តៅទឹកត្រជាក់កង្ហារអគ្គិសនីអំពូលភ្លើងចំនួន8គ្រាប់និងទូទឹកកក1គ្រឿងឧបករណ៍ប្រើប្រាស់ទាំងអស់មានកម្លាំងប្រើប្រាស់សរុបចំនួន16ពែដូចជាការប្រើប្រាស់របស់ជាប្រវត្តិនៅតាមនៅឋានដែលពួកគាត់តភ្លើងប្រើប្រាស់កម្លាំង20ពែពីអគ្គិសនីកម្ពុជាឬពីសេវាករអគ្គិសនីការពិសោធន៍នេះមានន័យថាឧបករណ៍ទាំងអស់ក្នុងផ្ទះកំពុងប្រាក់បើកប្រើប្រងគ្នាដោយមានចរន្តគត់គង់ទៅឲ្យឧបករណ៍អគ្គិសនីទាំងនោះសូមបញ្ជាក់ថាការពិសោធន៍នេះមិនពាក់ព័ន្ធនឹងធម្មពលប្រើក្នុងរដូវក្តៅឬរដូវត្រជាក់មានលក្ខណៈខុសគ្នាយ៉ាងណានោះទេគឺគ្រាន់តែបង្ហាញឲ្យឃើញថាតើពេលយើងកំពុងប្រើនឹងហើយភ្លើងដាច់ឆេះវាបុកស៊ីគីឡូឬទេជាដំបូងយើងពិនិត្យមើលលេខអំណាចរបស់នាឡិកាស្ទង់ឃើញថាមានលេខ4.6ខាំបន្ទាប់មកយើងធ្វើការបិទបើកភ្លើងជាច្រើនដងដោយការដាច់ភ្លើងជាក់ស្ដែងដែលយើងបានជួបប្រទះកន្លងមកឥឡូវសូមយើងទាំងអស់គ្នាពិនិត្យមើលលេខកុងទ័រយើងមិនចាំបាច់មើលលេខគីឡូទេយើងមើលទៅលេខខាំវិញពេលនេះមានលេខ6ខាំហើយនៅពេលដែលយើងបិទបើកភ្លើងជាច្រើនដងនេះតើវាលោតលេខទេបាទភ្លើងដាច់ភ្លើងបុកមកវិញភ្លើងដាច់ភ្លើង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 មកវិញយើងឃើញទេលេខ6នេះវាអត់លោតផ្លោះទៅណាទេប៉ុន្តែពី6នេះវាកើនទៅ77ហើយអញ្ចឹងមានន័យថាវាដើរនៅក្នុងក្របខ័ណ្ឌធម្មតាព្រោះយើងប្រើប្រាស់ឧបករណ៍ទាំងអស់ហ្នឹងយើងឃើញហើយវាដើរពី6ទៅ7ខាំឥឡូវមួយសន្ទុះហើយវាមិនទាន់អស់មួយខាំផងជាលទ្ធផលយើងពិនិត្យមើលលេខអំណាចរបស់កុងទ័រសារជាថ្មីមិនមានការប្រែប្រួលឬផ្លាស់លេខគីឡូនិងលេខខាំដោយការលើកឡើងរបស់អ្នកប្រើប្រាស់អគ្គិសនីមួយចំនួនបានសន្និដ្ឋាននោះទេទោះជារយៈពេលនៃការដាច់ឆេះខ្លីឬវែងក៏ដោយគឺកុងទ័រដំណើរការឡើងលេខអំណាចធម្មតាទៅតាមបន្ទុកដែលកំពុងប្រើប្រាស់នោះ
ព្រោះថានាឡិកាស្ទង់អគិសនីនីមួយនីមួយមានចំនួនជុំដូចជា200ជុំឬ3200ជុំទៅតាមប្រភេទនាឡិកាស្ទង់ដែលបានផលិតពីរោងចក្រទើបបាន1គីឡូវ៉ាត់ម៉ោងជាក់ស្ដែងកុងទ័រដែលកំពុងធ្វើការពិសោធន៍នេះមានចំនួន1200ជុំក្នុង1គីឡូវ៉ាត់ម៉ោងដូច្នេះការដាច់ភ្លើងហើយមានភ្លើងមកវិញភ្លើងដាច់ឆេះដាច់ឆេះវាមិនធ្វើឲ្យកើនលេខអំណានឬបុកស៊ីគីឡូនោះទេការពិសោធន៍នេះប្រជាពលរដ្ឋទូទៅក៏អាចធ្វើពិសោធន៍នៅផ្ទះរបស់ខ្លួនឯងបានដែរដោយធ្វើការបិទបើកជាច្រើនដងហើយពិនិត្យមើលលេខអំណាននៅលើកុងទ័រថាតើពិតជាលោតលេខខុសប្រក្រតីដោយគេនិយាយដែរឬទេ